Nearly 18 tons of counterfeit alcohol destroyed by market officials. កុលក្លែងក្លាយចំនួន18តោនត្រូវបានបំផ្លាញចោលដោយមន្ត្រីគរបងផ្សារ។ So say want to ศึกษาភាសាលេខអ្នកគ្នាជាពិសេសបានតែតាមដាន page kevin do នៅ @kevindolearning.com. So say ជាមួយនឹង មេរៀនថ្មីគឺការរៀនបកប្រែបកកាសែតពីភាសាអង់គ្លេសទៅជាភាសាខ្មែរដែលយើងដកស្រង់ជាតពវត្ត្ធ kleiklei ហើយជួយមួយផ្នែកក្នុងការបកកាន់ចំណាប់ដែងផ្នែកភាសាអង់គ្លេសក្នុងថ្ងៃនេះខ្ញុំដកស្រង់កាសែតមួយតទៅទៅនឹងគេហទាវ fake alcohol alcool kleiklei ដែលគេនៅតំបន់ផ្លែងចោលហើយក្នុងមេរៀននេះខ្ញុំដកស្រង់ពីកាសែត Daily Times អញ្ចឹងវាអត្ថបទវិចារណគួរសំដែរ34 park uh paragraphs កថាខណ្ឌអញ្ចឹងអញ្ចឹងកុំកបីយូគឺអត្ថបទមានចំនួនយើងថា nearly 18 tons មាននរអត្ថបទណាតោនណាថាន់ counterfeit alcohol destroyed by market officials uh អូខេតាមមក nearly ក្បែរឬក៏ជិតអូខេ18 tons ពាក្យ counterfeit មានស្មើពាក្យ fake คลែងคลายអូខេคลែងคลาย alcohol Al, al bon okay, alcohol ម al ានអាល់កុលរបស់យើងហ្នឹងហើយអាល់កុលអូខេអញ្ចឹង counterfeit alcohol អាល់កុលអាជឿជួបមាត់អាល់កុលคลែងคลายនេះអាល់កុលអាល់កុលคลែងคลาย destroy destroy មានថ yup. it, ាត -right ្រូវបានបំភ្លេចបំផ្លាញអញ្ចឹងកន្លែងនេះ noun ប្រយោគណាមិនប្រើតម្រងกับ pass simple ទេណាប្រយោគកន្លែងនេះគេថាត្រូវរង passive ប្រយោគហ្នឹងគឺគេប្រើនងតម្រងแบบ passive គឺ ដែលតាអាល់កុលប្រមាណតោនេះត្រូវបានបំភ្លេចបំផ្លាញ។បងប្អូនចង់ដឹងច្បាស់ពីរបៀបការសេចំណងជើងក្នុងក្រមអ្នកសិក្សាកសិកម្មខ្ញុំក៏មានបញ្ហាដែររបៀបសេចំណងជើងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចហ្នឹងព្រែយ៉ាងម៉េចឯនេះខ្ញុំបង្ហាញច្រើនដែរអញ្ចឹងណាអញ្ចឹងបងប្អូនអាចស្វែងរកនៅលើ description និង caption ខាងលើធ្វើការចុចឈ្មោះទៅបើចង់រៀន លំអិតចាសតើនេះខ្ញុំអាចធូរលំអិតបានទេវា take time ជាណាយពីច្រើនអញ្ចឹងត្រូវបានម្លាយដោយ market officials market officials ខ្ញុំថាម न्त्री ផ្សារខ្ញុំថាម न्त्री គ្រប់គ្រងផ្សារជាតើគេគេអាចនិយាយអញ្ចឹងបានតើមើលបួនឬក៏ថាតែគណៈកម្មការគ្រប់គ្រងផ្សារក៏បានដែរតើមើលបើផ្លែយើងខ្ញុំធ្លាប់តែឮគេនិយាយថាគណៈកម្មការគ្រប់គ្រងផ្សារតែតាមខ្ញុំគិតក៏យើងអាចនិយាយថាម न्त्री គ្រប់គ្រងផ្សារបានដែរអូខេតើគ្រប់គ្រងផ្សារគឺម न्त्री ដែរគាត់នេះ transcript: ទ្របណេតគាត់តែរៀបចំអីអញ្ចឹងនៅផ្សារអញ្ចឹងទៅអញ្ចឹងបន្តទៀត Nearly 80 tons of counterfeit alcohol destroyed by market officials អាកុលក្លែងក្លាយចំ8តោនត្រូវបានបំលែងចោលដោយមន្ត្រីគបក្រុំផ្សារឬក៏មន្ត្រីផ្សារអញ្ចឹងក៏បានដែរអញ្ចឹងណាប្រមុនព្យាមរកពាក្យនឹងឲ្យវានៅរាំងស្រួយយន់តិចណាតោះកុំខាត់ទៅយូរអឺដោះស្រាយត្បុតរាំងគួសសម្ដែង ជារូបភាពខ្ញុំរកបានជូន on May 1st 2021 nearly 18 tons of concentrated alcohol or methanol was destroyed at a landfill in Phnom Penh Dongkol district កាលពីថ្ងៃទី31ខែមេសាកន្លងទៅ sorry ថ្ងៃទី31ខែមេសាឧបសគ្គ sorry មេមេខែឧបសគ្គ2021កន្លងទៅអា អាកុលផ្សេងៗចិត្ត18តោនឬក៏គេហៅថា methanol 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 មេតានុលមេតានុលអញ្ចឹងអាកុលឬក៏មេតានុលចិត្ត18តោនត្រូវបានបំលែងចោល at a landfill landfill កន្លែងចាក់សម្កន្លែងយើងចាក់សម្ ram ចោលគេហៅ landfill នៅក្នុងកលែងទីតាំងចាក់សម្រាប់មួយកលែងនៅក្នុងខណ្ឌដង្កោយើងប្រែខណ្ឌនេះមុនរីទិភ្នំព្រំពេញអញ្ចឹងមើលថា31 }{|\text{m}|} មិនស្លមិនថ្ងៃទី1ថ្ងៃទី31នោះគឺមានអាល់កុលឬក៏មេតានុលជិត18តោនដែលគេថាคลែងคลายណាឬគេហៅជាថាអាល់កុលឬក៏មេតានុលคลែងคลายជិត18តោនត្រូវបានបំផ្លាញចោលនៅក្នុងទីតាំងចាក់សម្រាប់មួយកលែងនៅក្នុងខណ្ឌដង្កោរីទិភ្នំព្រំពេញ តទៅទៀត the distraction organized with the approval of the Phnom Penh municipal court with the the participation of Dongkol district administration officials គេថាការបំផ្លាញចោល distraction ការបំផ្លាញបំផ្លាញបំផ្លាញអីបំផ្លាញអកលខាងលើនេះអញ្ចឹងការចាក់បំផ្លាញចោលថ្ងៃនេះនិយាយចេះក៏បានដែរអូខេចាក់បំផ្លាញចោលឡាគលជិត18តោននេះ organize ចូលបានរៀបចំឡើង ដោយមានការអនុម័ត approve នោះមានន័យថាការសម្្រាច់ឬក៏ការអនុម័តការយល់ព្រមណាពីសាលាដំបងរាជធានីភ្នំពេញ Phnom Penh University okay. Port សាលាដំបងរាជធានីភ្នំពេញអញ្ចឹងមានការអនុម័តពីសាលាដំបងរាជធានីភ្នំពេញនិងមានការចូលរួម participation ការចូលរួមការចូលរួមពីណាពីមន្ត្រីអឺគេថាមន្ត្រីរដ្ឋបាលខណ្ឌដង្កោតែម្ដងអូខេអញ្ចឹង ការបម្លាយនៅអាកលចិត្ត18តោនគឺរៀបចំឡើងដោយមានការអនុម័តឬការយល់ព្រមអឺ2សឡានវ៉ូលីភ្នំពេញដោយមានការចូលរួមក្នុងនេះមានការចូលរួមពីណាគឺមន្ត្រីរដ្ឋបាលខណ្ឌទាំងកោតែម្ដង These are methanol substances were confiscated from warehouses and pharmacies in Phnom Penh អញ្ចឹងនិយាយតាមហិចសារធាតុមេតានុលទាំងអស់នេះ គឺតើបាន confiscate មានអាកត់ពាក្យ confiscate មានឫបអូតើបានឫបអូពី we houses ពាក្យ we house មាននក្លាំងអូខេកន្លែង stock ទំនិញឬក៏ក្លាំង stock ទំនិញហៅថា we house pharmacies pharmacy មានថា pharmacy យឹងហ្នឹងឯងថ្មឯងគេថាកន្លែងលក់ឱសថកន្លែងលក់ថ្នាំពេទ្យហ្នឹងណាអ៊ីនភ្នំពេញនៅក្នុងរីជីខ្ញុំភ្នំពេញតទៀត i call all And this is quite a bit of methanol. Sorry. Alcohol or methanol is a substance that is used to kill germs, especially at a time when COVID-19 disease is so prevalent that the demand for alcohol is high. So much so that some opportunities have fixed methanol. methanol? <coughs> ដល់ប្រប្រាស់ដើម្បីនិយាយជំងឺជំងឺមេរោគដើម្បីសម្រាប់មេរោគផ្សេងផ្សេងជាពិសេសនៅពេលដែលជំងឺ Covid-19 គឺមានការរីករាលដាលគ្រប់កន្លែងពាក្យ prevalent មានណា every where in common មានណានៅគ្រប់ទិដ្ឋាំងនៅគ្រប់ទិដ្ឋាំងកន្លែងអញ្ចឹងចោលមេរោគវិញនៅគ្រប់ទិដ្ឋាំងកន្លែងបច្ចុប្បន្ននេះអូខេអញ្ចឹងពាក្យ prevalent មានណាអឺ every where in common ម okay, like, ាននៅកន្លែងទីតាំងទីតាំងនីមួយៗហ្នឹងឬក៏យើងអាចយល់ថាទីក្របកន្លែងឬក៏ក្របទីតាំងក្របតំបន់ក៏បានដែរដូច្នេះហើយ that ហ្នឹងដោយសារតែវានៅក្របទីតាំងវាដូច្នេះហើយ demand តម្រូវការ of sorry for alcohol តម្រូវការនៃអាល់កុល is high គឺខ្ពស់ high មានតែខ្ពស់ដោយសារតែមានមេរោគហ្នឹងឯងគឺយើងយកអាមេត អាកុលមេតានុលគឺដើម្បីទៅសំឡាប់មេរោគអញ្ចឹងហ្នឹងអញ្ចឹងទៅពេលដែល Covid-19 វាមានការរីករាយដល់ណាក្រុកកលែងជុំហ្នឹងអញ្ចឹងតម្រូវការនៃអាកុលគឺត្រូវការតែខ្ពស់ត្រូវតម្រូវការខ្ពស់ឬក៏ច្រាន So much so that ពេល So much so that ហ្នឹងមានន័យថាអឺកែថាច្រានបែបនេះហើយមានន័យដូចដូចគ្នាមួយគឺចង់និយាយថាអឺ uh in a grade មានន័យថាតម្រូវការដែលខ្ពស់បែបនេះហើយគេចង់និយាយថា so much so that we just phrase មួយជា clear មួយបញ្ជាក់ថាដោយសារតែតម្រូវការច្រើនបែបនេះហើយ some opportunities មានពី opportunity sorry opportunist មានអ្នកឆ្លាតឱកាសឬកជនឆ្លាតឱកាស opportunity unist sorry ខ្ញុំអានខុសហើយអានពីមុនខុសហើយ opportunist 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 ជួនឆ្ល okay. like yeah. so ៀតឱកាសអូខេបាន fake fake មានបាន lain ឬក៏បន្លំ methanol សារជាតិ methanol នឹងអូខេបន្លំសារជាតិ methanol នឹងអញ្ចឹងមានន័យថាយ៉ាងម៉េចមានន័យថាតរស័ព្ទដែលយើងគេច្រើនអញ្ចឹងជួនឆ្លៀតឱកាសមួយចំនួនគាត់ fake គាត់បន្លំឬក៏គាត់ខ្លៃបន្លំពាក fake ណាគឺបន្លំ methanol នឹង Okay, we could also use a demonstration to put it in place like that. Don't be fooled that it is ethanol or something like that. Let's look at the discussion. So much so that cranberry hide is very delicious. To seize the opportunity. Okay? Seize the opportunity. It is a good opportunity, it is clear. Opportunity, opportunist, seize the opportunity. Next, methanol is sold to people to get germs or uh, as an ingredient for making antiseptic gels the chemical methanol methanol is a toxic substance that is often used as a solvent solvent គេថាយ៉ាងម៉េច methanol គឺត្រូវបានលក់ទៅកាន់បជាប្រវត្តឬក៏បជាជនគ្រប់រូបដើម្បីយកទៅសំឡាប់ merochi germs ហ្នឹងហើយក៏ត្រូវបានគេយកប្រើប្រាស់ជាធាតុផ្សំឬក៏ ingredient បើយើងប្រែចំ ជាសារគ្រឿងផ្សំតែយើងគួរប្រែថាធាតុផ្សំជាងទៅក្នុងការ மேiking ក្នុងការបផលិតឬក៏បង្កើតជា gel out, gel ជា gel ជាខ្មៅយើង gel ធម្មតាទេ gel antiseptic antiseptic មិនណាដែលកម្ចាត់មេរោគដែរสําหรับមេរោគដែរកម្ចាត់មេរោគជាងមិនណា វាត្រូវបានគេយកទៅសម្រាប់មេរោគហើយវាយកបានផលិតជាគ្រឿងផ្សំឬក៏គេហៅថាសារធាតុផ្សំនោះដើម្បីយកទៅផលិតជាជែលដើម្បីសម្រាប់មេរោគផងដែរឃើញជែលជែលសម្រាប់មេរោគគេជែលគឺមានសារធាតុអកុលមេតានុលនៅក្នុងនោះដើម្បីសម្រាប់មេរោគអាហ្នឹងគេហៅថា antiseptic gels ជែលសម្រាប់មេរោគ the chemical methanol is a toxic substance that is often used as a solvent អញ្ចឹងគេថា methyl methanol uh methanol kimia is a toxic substance ជាជាសារធាតពុលម្យ៉ាង toxic នឹងពុល substance នឹងសារធាតដែលត្រូវបានគេប្រប្រើប្រាស់ជា solvent solvent គេអាចដូចជាមានលក្ខណៈដូចសារធាតម្យ៉ាងសម្រាប់រំលាយឬក៏សម្រាប់លាងសម្អាតអ្វីមួយឬក៏គេហៅថាអានេះគេហៅថាជា សារធាតុម្យ៉ាងដែល remove ឬក៏ dissolve another substance ដែលអាចទៅលាយរំលាយឬក៏គេអាចប្រប្រាស់វា to dissolve ទៅគេថាកំចាត់ឬក៏រំលាយសារធាតុអ្វីម្យ៉ាងអញ្ចឹងខ្ញុំសូមប្រែទៅចេះទៅសារធាតុរំលាយហើយតើວ່າគេប្រាដូចជាសារធាតុរំលាយ simple simple អញ្ចឹងណាអានឹងយើងមិនដឹងច្បាស់ទេអានឹងផ្នែកគីមីអញ្ចឹងប្រហែលជានិយាយពីឧទាហរណ៍ថាយើងយកសារធាតុមេតានុលគីមីនឹងទៅជាសារធាតុម្យ៉ាងសម្រាប់ទៅរំលាយស្អីម្យ៉ាង អ៊ីចឹងណាអាក្នុង process នៃវិជាសាហ្នឹងខ្ញុំអត់អត់ច្បាស់ទេប៉ន្តែគីមីប៉ន្តែអីហ្នឹងអត់ចេះទេអញ្ចឹងចូលសរសេរប្រែថាសាធិរំលាយតទៀត The use of methanol as an antiseptic is not only ineffective in killing germs but also causes harm to users health such as skin irritation eye irritation headache dizziness blurred vision uh, drowsiness loss of consciousness nausea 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 vomiting digestion or can be fatal if mixed with alcohol or ethanol in excess ដូច្នេះហេតុម៉េចការបរិប្រាស់ methanol methanol នឹងជា antiseptic ជាជាការសាធិធสําหรับមេរោគផ្សេងៗ is not only in the factormentum តែมันមានប្រសិទ្ធភាពក្នុងការសម្លាប់មេរោគនោះទេ โอเคโอเคការប្រប្រើប្រាស់មេតានុលជាសារធាតុសម្រាប់មេរោគវាមិនត្រឹមតាមអត់ប្រសិទ្ធភាពក្នុងការសម្លាប់មេរោគទេព្រោះថែមទាំង cause បង្កហានផលប៉ះពាល់ដល់សុខភាពរបស់អ្នកប្រប្រើប្រាស់ផងដែរដូចជា skin irritation វាដូចគឺតួលស្បែកស្បែកឡើងទទូលអីចឹងឬក៏ eye irritation ឡើងទទូលភ្នែកឬគឺក្រហមភ្នែកអីចឹង headache ឈឺក្បាល dizziness វ uh, ិលមុខធីងធង blue version ស្វាងភ្នែក blue version ដូចយើងប្រើភ្នែកស្វាងភ្នែកណា drowsiness drowsiness ណាក្ហបងុយដេកងុយគេង drowsiness lose of consciousness បាត់បងសម័យហ្នឹង lose of consciousness នេ bòn, ះគឺបាត់បងសម័យតែម្ដងធ្ងន់ធ្ងោតែហ្នឹងអឺ nozy nozy អ្នកពាក្យហ្នឹងប្រហែលជា nozy ហ្នឹងឯង នរជីនឹងដូចជាលក្ខណៈហថាអឺគ្នាយ៉ាងយ៉ាមិនដូចដូចចង់ក្អួតគេហៅអារម្មណ៍ធីងធងចង់ក្អួតណាអូខេវាស្ដៀង to vomit ដែរស្ដៀងក្អួតនឹងដែរ vomit ហ្នឹងគឺក្អួតហ្មងតែអាណូស៊ីនេះដូចលក្ខណៈធីងធងធីងធងចង់ក្អួតចង់ពុលគ្នាយ៉ាពុលក៏បានដែរពុលលក្ខណៈពុលចង់ក្អួតណាហ្នឹងហើយ អញ្ចឹងវាបកមិនត្រឹមតែមានអັດប្រសិទ្ធភាពនឹងការស العلا ពមានរោគទេតែថែមទាំងបកផលប៉ះពាល់ដូចកតួលស្បែកកររភ្នែករមាស់ភ្នែករមាស់ស្បែកផ្សេងៗឈ្មោះក្បាលអីនឹងត្រកោហ្នឹងគេថាទៀត digestion ការរំលាយអឺកន្លែងហ្នឹងអីគេអត់ if a visceral enteritis កលៃនេះផៃជាដាច់បងប្អូនវាអត់មាននៃយល់ណានេះអត់យល់មានដាយជេសិនហ្នឹងអានឹងរបស់ផៃជាគេតសេទៅវាខ្វះអញ្ចឹងណា Digestion can be fatal for jowl បងប្អូន Digestion នឹងការរំលាយអាហារអត់ទេឥឡូវខ្ញុំដាក់អញ្ចឹងបងប្អូនអាចស្賴ដបបងអ្នកតសេផងដល់ស្អាគាត់តសេខ្ញុំ copy មកទាំងអស់តែមិនមានខ្ញុំកែទេណា It can be fatal វាក៏អាចបកមានការស្លាប់ដែរ fatal ហ្នឹង dye ឬកដាច់ដែលប្រកបកាស្លាប់បសិនបើ mixed with alcohol បសិនជាបញ្ចូលវាឬលាយជាមួយនឹង alcohol អូខេអញ្ចឹងគេចង់និយាយថា methanol ហ្នឹងក៏វាអាចប្រកបស្លាប់ដែរបសិនយើងលីវាបញ្ជក់ជាមួយ alcohol ផង methanol ផងអញ្ចឹងណាអានឹងផែជាអញ្ចឹងឯងខ្ញុំក៏ស៊ូមនៃកន្លែងនេះយកដល់សារដល់កន្លែងនេះយើងអាចយកកន្លែងនេះបន្តិច sorry ហើយក៏បសិនជាយើងញ៉េ ផឹកឬក៏អ <c bekommen i> I mean? ៊ីនឹងអាចយកផឹក ethyl acetate ethyl acetate មានតែលើគេតែលើពេលប្រើវាតែលើចំណោះអូខេឬក៏ច្រានពេកអូខេអញ្ចឹងមែនដល់វាអាចក៏កាស្លាប់បើសិនบ่មានតែណอลនឹងបើសិនជិត្រូវបានលីបញ្ចូលគ្នាជាមួយនឹងអាកុលអូខេហ៊ុនដោះនឹងដែលមកដែលឃើញគេផឹកស្រាហើយស្លាប់ឯងផឹកស្រាសអានឹងហ្នឹងពេលខ្លះគាត់លីអាមេតានอลនឹងច្រានពេកអញ្ចឹងពេលផឹក លីជាមួយអាកុលនិងជាស្រានធ្វើឲ្យពុលហ្មងអានឹងក្រោយគេថាថា fat tone ហ្នឹងហ៎ហើយក៏អាចស្លាប់ដែរនៅពេលដែលយើងផឹកវាច្រានហូកំរិត endotoxemia ច្រានហូកំរិតហ្នឹងណាអានឹងក៏បង្កបញ្ហាដែរនឹងតែខ្ញុំមានប៉ុណ្្នឹងទេបងប្អូនក្នុងវីដេអូនេះរៀងគួរសមដែរវិញតិចហើយជាសាយផងកន្លែងណាមានកោឆ្កោងព្រោះអាវណ្ណអាចចេញមើលបន្ថែមឬក៏ធ្វើការសាសុខបន្ថែមបានអញ្ចឹងណាខ្ញុំមានប៉ុណ្្នឹងហើយអរគុណសម្រាប់ការតាមដាន ហើយអាចយកទៅមើលអានបន្ថែមជាចំណក្រោយសូមនិយាយពីក្រុមអ្នកសិក្សាកសិកម្មពិសេសទី39ចង់រៀនកសិកម្មចង់ទៅទូរបានកសិកម្មត្រជាក់វិសាស្ត្រកសិកម្មដកស្រង់វិសាស្ត្រធ្វើជា PDF ធ្វើជាវីដេអូជូនការរៀនចំណុចវៃក៏ខ្លឹមខ្លឹមដែលតេតួងកសិកម្មការរៀនឫសីចំណងជើងឲ្យផ្សេងផ្សេងដូចជាខ្ញុំថែមឫសីខ្មែរអង់គ្លេសខ្លះខ្លះចឹង9ចង់សិក្សាទីកាយចូលឈ្មោះហើយចូលរៀនជាមួយនឹងយើងតម្លៃ2000សិក្សា3ខែ ចឹងវាអាចថ្លៃទេហើយច្នៃធម្មតារៀន3ខែចឹងទៅអឺលហើយបន្តទៀតហើយអាចលក៏យើងបាច់បន្តក៏បានដែរហើយមុនអាចធ្វើការសាកសួរព័ត៌មានធ្វើការតេតតងពួកយើងមើលព័ត៌មានលើក្រោមវីដេអូនេះហាខ្ញុំដាក់នៅលើ caption និង description នៅក្នុង YouTube ចែកខ្ញុំមានប៉ុណ្្នឹងទេហើយអរគុណច្រើនសម្រាប់ការតាមដានជួបគ្នាក្នុងវីដេអូ clip ក្រោយទៀតអរគុណ